mơm khơi nhá bà cả lá có trâu tiền này sò bún crop tiền bún cái lẹ pí sao bao mạng ra này chơi lấy phi lấy muối ban từ lơ cả lại cái này chúng mình cái tập quất ban chụp phim là cả nặng mật tập hiệp lấy muối từ tua ban đong muối crop pram cái lốc sai 50 hai lấy phi từ tua ban đong muối sai pram crop cả là kilo ai lấy bấy cái từ tua ban đong muối tao bong pon từ tam đan tu sna cảประกวดแต่งอ๋อนี่ยอดได้บาทโอเคครอบตีพรำสอบพรำครอบตีบ้างพรำครอบตีเลยมาครอบมวยบ้างมวยไปแล้วนะมาครอบมวยต่อเด้อเตะลายมือมาyes emตีปีชื่อเนี่ยโอเคมาครอบมวยบ้างอ๋อครอบนี้เรือเมื่อเคยเนาะบาดกะลาก้อนเราจะโอ้ยเมื่อเคยอะมาจับรามจับบ่ายแหละพวกเนี้ยจ้าบางปรามเบ็ดตั้งอารมณ์บ้างมวยคอฟฟี่มันเป็นยับเล่นเป๊ะบาราcái show nơiในlịch muốiนะบาราkhôngตาบอมมากระลิกปีโอเคอย่าลามาอสร้างมาได้บันเทาเนี่ยโยจุ่มล่อไหมบองจุ่มล่อไหมปีบองสาวไปเจอเลยปีเราปีโอ้ก็ตั้งอารมณ์ให้บาดมาหมกบาดมาเกาะตอนมันพักเลยด่าชบ้าโอ้บีโยมมวยเทียบบังโยมมวยเทียบบังมวยเทียบมากบันดำนายเล็กปีประกวดมาดองติดมวยบังมากระโอเคใบบังใบโอเคใบเล็กปีบานได้บ่เล็กปีบานดองบานทรายบานกรอบอีกเนี่ยcon đặt tích chiêng là lịch muối còn tích chiêng lịch muối bây nha ổn mình chẳng chẳng banh à trên đây bao bạn ra ta bao bạn ra phần đóใส่มวยป่ะบอกกันเข้าไปเลยโอเคบ่าวโอเคลิบุนสมาบราบ่มีกระเทียมเรามีกระเทียมซ้อมมังกรบ้างซ้อมมังกรเด็ดสบายตั้งนี่โอเคบ่าวเมียนักฆ่าชราญเมียนักฆ่าชราญโอ้คอยแก้วเต้ามัดเหมือนแก้วมวยสมาร์ทแก้วแต่สมาร์ทกราวเชียงได้ส่องแสงไม่วันส่องจ่อยำวัดนั่งไงกำตอนนะดับครอบซะนะบังดับครอบซะนะได้ละมวยปีใบจำติดยมตะเซลิเรียงติดพรามปมวยปมใบปมบุญดับโอเคจับปรามมันกรอบที่มวยจับปรามโดยกะลากอเชียงก้าวบ่ามาสเปซนะรำสมาร์ทมวยต่อบ้านกะลากรในนี้กดเมตักได้ล้อจะทำนะกดบังเตาจรานบางคนกดบังเตาบ้านล้อจังเกปะแต่เราไปโจลกาประกวดไปหาเยอะอาจมีสัมเปียพยหยอบรำเพิ่มเติร์ดเพื่อกดบังอัตราต่อตัวสนาทางออกเนี่ยมาปนขอมวยเมื่อเกยเมื่อดังเนี่ยกดตีปีมวยตั้งรำใจมากๆแต่ยานะอะไรตั้งรำมวยตั้งรำมวยพอดแต่ปีนั้นได้ยังได้ยังบ้านเดี๋ยวบ้านบอลได้ตั้งรำมวยอะไรเยอะอะไรกำยัวกำไพโอเคกับมันเราจังบังกระโดดดอกอยู่หรอไปไม่ตรึกระโดดดอกไปไหมเนาะโอเคข้อยาปรามตะบานมวยน่าซอปรามครบเตียอะไรซอปรามครบเตียลองเซ่ไม่สะอาดนะไก่ผมรัวยังเปย์ยังผมรัวเปย์อยู่หรอเลียโยนการเลยตัวเลียสอบปีใจมากระเลยจะได้มวยบราบโอเคต่อ
មួយអត់តន់ធ្លាក់ទេបាទ តាក្របទី5មិនធ្លាក់យើងមានសង្ឃឹមដែរអូ តាអារម្មណ៍មួយ អាយ៉ា ពីអូមកឃើញមែនណាចៃអស់មកក្រោយ បើមាន3ស្មាប្រគួត ប្រគួតមួយសាទៀតបងបើស្មាប្រគួតមួយសាទៀត អាយ៉ាបើអរ៉ាកុំវិញ 20បារ៉ាមួយមើល តែមកញ័រទៅដឹកទៅឈប់កំតត់ឈប់សិនឈប់តណាកំតត់ណាដកដៃសិនមកទីមកទីឲ្យត្រូវទីអូខេ ទៅវិញក្រៅពីផ្ទះមកបាញ់ទៅមើល អូខេ គាត់បញ្ចុះមកទៅគុំទៀតគាត់បាន ចង់មកគុំ អាយ៉ាដើរលើជំហានទេមួយហើយអរេមិនមកវាលើជំហានមិញនោះ អើ សង្ស័យចាញ់ សាប៊ូនទៀតទេសាប៊ូនហ្មងសាប៊ូនគ្រាប់ទៀត 4នេះធ្លាក់2ស្មើបងមករាណា អូខេស3គ្រាប់ទៀតយកធ្លាក់មួយទៀតមកស្មើបងមករា ប្រមូលអារម្មណ៍ អត់ថាប្រមូលអារម្មណ៍ឡាកយក៏ប្រមូលអារម្មណ៍មែនទេណាប្រមូលអារម្មណ៍មួយបាទ សាមញ្ញគ្រាប់ទៀត3 បាទហ៎សោះ បេតបេត ហេធ្លាក់ ស្មើហើយ ស្មើអូខេសោះ 6នេះខុស តោះ2ទៀតហ៎ បងយំហើយ អាចយកលេខ1បានណាយ៉ាអញញ័រដៃអូញ័រមិនល្អមើលដល់ហើយបាទកីឡាករក៏ទប់អារម្មណ៍មួយអូខេ4ហេចាប់ដៃ មកកេ2កេ អូបាទកីឡាករបានមក មកកេហេណា ចាំចូលរួមពេលក្រោយបងចាំចូលរួមពេលក្រោយ មកកេហេជាស្ដាយសាក់សៃច្រើន ទៅមក ទៅថាមកតាអារម្មណ៍មួយបងមកចូលខ្ញុំទៅសេឈ្មោះផ្លេសិនបងអូខេបានតោះ ដៃនឹងខ្ញុំញើតបញើតដៃឡើងថតទៅបងខាននេះឲ្យមានវីដេអូក្នុងនឹងដាក់ បាទគ្រាប់ទី2 ទៅទៅពលដែរអញ្ចឹងហៀ មើលតាំងមុននឹងបាញ់ច្បាស់ហ្មងគាត់បាញ់ច្បាស់មួយគាត់អត់សូវស្បេតដល់ពេលនេះយ៉ាត្រូវមួយហើយ 3បានមួយ ត្រូវមួយហើយ បាញ់យក2កេទេ អូបាញ់យក2កេហ៎ យក2កេមុនលឺអត់ មែនណាគេអ្វីក៏វាក្លាប់ចាក់ដែរឃើញអត់ មក មើល ណែ អ្វីក៏វាអាចក្លាប់ដែរឥឡូវស្មើគ្នាវិញបានហើយនេះ សល់មួយគ្រាប់មកគ្រាប់ នេះអស់ហើយបានអូលេខទៀតឲ្យតទៀត 3ណា តបន្ទាប់ពីការប្រកួតយ៉ាងស្វិតស្វាញយើងរកឃើញអ្នកលេខ1 2អ្នកលេខ2 2អ្នកនិងអ្នកលេខ3 3អ្នកតោះបាទអ្នកលេខ1និងអ្នកលេខ1មិញបងមិញគាត់បានតែមួយគ្រាប់2បាន2បាទដល់ពេលប្រកួតម្ដងទៀតយើងមើលមិនដឹងហ្មងយើងមើលមិនដឹងតោះ ឲ្យ2គ្រាប់ចាប់ដើម អូខេចាប់ដើមតោះ ពូបច្ចេកអត់មិញ យ៉ាច្បាស់មកគេបងច្បាស់មកគេ ច្បាស់ ច្បាស់មកគេ ដៃគេស្បេតមកអេមកណាមានញ័រមកទៀត 5 គីឡូកស៊ូ50ដង1វើយ 100000 ជាងដង ចូលមកក្រមួយ បាញ់នោះខាត់គ្រាប់ ណែអត់អីហ៎បាញ់អស់បងបាញ់អស់ចង់ដឹងលទ្ធផលចូលនេះមកខាងអ្នកលេខ1រកអ្នកលេខ1ឃើញច្បាស់ហ៎ជុំ ទឹកដៃល្អ3គ្រាប់ ទឹកដៃល្អបងជុំនេះគេហៅអូល្អមែនទឹកដៃអេមមកគ្រាប់មួយ មកគ្រាប់មួយ 5គ្រាប់នេះត្រូវឈប់បាញ់បាទឈប់បាញ់ អូខេចុះមានអីឲ្យបាញ់ទៀតអត់ដល់ទឹកសុទ្ធហើយ បាញ់ប្លង់ខ្ញុំ បាញ់មកគ្រាប់ទៀតត្រូវវាបាញ់ប្លង់ ខុសបាទគ្រាប់ទី5ខុសតោះមួយទៀត មកគ្រាប់ឈប់បាញ់ហើយអស់ដល់ទឹកសុទ្ធនេះ លីយើងចាញ់ទៅផ្ទះក្នុងលិតអ្នករើស ខើអីមិនចឹងញ័រអញ្ចឹងគេដឹងលេខ1ហើយក៏មើល1មើលឈ្នះហើយដល់ឈ្នះហើយក៏មើល1សិនមើល1សិនមើលចង់ដឹងគាត់បាញ់5ម៉ត់ យកទឹកដៃណែអូខេលេខ1 សមបានគ្រាប់
បាទចេញចេញលេខ2លេខ1បានទៅលើកលាករបូរ៉ាបាទ មកពីខេត្ត មកខេត្តបន្ទាយមានជ័យបាទនៅខាងវត្តស្វាយ មកពីស៊ីសផុនលេខ2 បាទលេខ2ស៊ីសផុនហើយលេខ3 លេខ3មកពីអង្គរបរិយ មកពីមង្គលបរិយបាទនេះចេញលេខ2លេខ1យើងបានគ្រាប់5គីឡូបាទគ្រាប់5គីឡូទេដៃមើលបាទ5គីឡូហើយដងមួយឥឡូវយើងមើលដងបាទដងunboxing ដង unboxing មួយ unboxing ទួយដង ដងបាទដងនេះបើសិនជាគាត់មិនពេញចិត្តគាត់អាចដូរដងផ្សេងបានណាគាត់អាចដូរដងផ្សេងបានបាទ អេមមើលថតធំដង មកគាត់មើលក៏ថតដងក៏ថតដងទីអេម ដងខាជួយធំឌុកអូកាន់ទិញដៃដង 4 3នេះ ហើយបាទហើយនឹងដងមួយគ្រាប់5គីឡូហើយនេះខ្សែ50ហ៎ខ្សែ50ខ្សែបាទតែដៃមួយមកតែដៃមួយពីបាទបានទៅលើជាងមិញមកពីខាងស្រុកមង្គលបរិយបន្ទាយមានជ័យបងហើយបានដងមួយខ្សែ5គ្រាប់កន្លះគីឡូបាទជួយតែដៃមើលបងដងគេមក inbox ដងមើលបង inbox ដងមួយមក បានដងទេតា ដងញុកគ្រាប់បងដងញុកគ្រាប់អីយ៉ាបាទស្ទើគ្រាប់ស្ទើខ្សែ ចាំហាមានលេខ1លេខ2អូអេមបាទដងស្អាតទេដងស្អាតដង ដូចគ្នាគាត់ថាយើងបានខ្សែបានគ្រាប់តិចជាងលេខ1 អរគុណទូចមែន